បាទសួស្តីបងប្អូនទាំងអស់គ្នាបានចឹងនៅក្នុងវីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទដែលគាត់បានតែបានឆាតសួរខ្ញុំហើយក៏គាត់បានខមមិនសួរខ្ញុំបាទគាត់សួរថាតើ App Facebay នេះមូលហេតុអីនៅពេលដែលគាត់ share វីដេអូចូលហើយនៅពេលដែលមានគេមើលហើយមូលហេតុអីក៏គាត់អត់បានលុយបាទអញ្ចឹងឥឡូវទឹកប្រាក់របស់ខ្ញុំហ្នឹងបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហើយបាទគឺមានចំនួន20សេនហើយបាទ20សេនបាទនេះគឺជាទឹកប្រាក់របស់ខ្ញុំដែលវាបានឡើងណាដែលវាបានឡើងអញ្ចឹងបងប្អូនទាំងអស់គ្នាបាទបើសិនជានៅក្នុងវីដេអូមួយនេះបើសិនជាបងប្អូនទាំងអស់គ្នាមិនយល់ត្រង់ចំណុចណាអញ្ចឹងខ្ញុំបានដាក់ link បាទ link Telegram បាទ group Telegram ដែលពាក់ព័ន្ធទៅលើ Facebay នេះគឺខ្ញុំបានដាក់នៅខាងក្រោមវីដេអូហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាច join ចូលទៅក្នុង Telegram ហ្នឹងមកឆ្ងល់ត្រង់ចំណុចណាទៀតគឺខ្ញុំនឹងបញ្យល់ប្រាប់ទៅកាន់បងប្អូនទាំងអស់គ្នាបន្ថែមទៀតបាទគឺ group Telegram ណា group Facebay នេះតែម្ដងខ្ញុំនឹងធ្វើការបញ្យល់ពីរបៀបនៃការរកលុយបន្ថែមនៅក្នុង group ហ្នឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះគឺខ្ញុំមិនធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីវិធីក្នុងការចុះឈ្មោះទេសម្រាប់បងប្អូនទាំងអស់គ្នាដែលថ្មីដែលចង់ធ្វើការចុះឈ្មោះណាបងប្អូនទាំងអស់គ្នាអាចមើល link នៅខាងក្រោមវីដេអូបាទខ្ញុំនឹងដាក់ link YouTube ដើម្បីឲ្យបងប្អូនទាំងអស់គ្នាដែលចង់ធ្វើការចុះឈ្មោះបាទបានទស្សនាហើយដើម្បីធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះដែរខ្ញុំសូមបញ្ជាក់ដែរបាទសម្រាប់ app មួយនេះគឺវាជា app មួយដែលកូនកាត់ទៅលើ Facebook ហើយនឹង YouTube បាទមូលហេតុអីបានខ្ញុំថាកូនកាត់ទៅលើ Facebook ឬក៏ YouTube ដោយសារតែ Facebay នេះបងប្អូនគ្នាប្រហែលជាដឹងហើយបាទចំនួនទឹកប្រាក់ដែលយើងរកបានគឺ$100ដែលយើងអាចធ្វើការដកបានហើយសម្រាប់ Facebook Page វិញបើសិនជាបងប្អូនទាំងអស់គ្នាចង់រកលុយជាមួយ Facebook Page តើតែបងប្អូនទាំងអស់គ្នាមានទឹកប្រាក់ចំនួន$100ដែរទើបបងប្អូនទាំងអស់គ្នាអាចធ្វើការដកទឹកប្រាក់បានហើយសម្រាប់ YouTube ក៏អញ្ចឹងដែរសម្រាប់ YouTube បើសិនជាបងប្អូនគ្នាចង់ធ្វើការដកលុយគឺបងប្អូនគ្នាត្រូវតែមានទឹកប្រាក់ចំនួន$100បានអាចធ្វើការដកបានអញ្ចឹងខ្ញុំនិយាយពីបញ្ហាខ្លះសិនបាទមុននឹងបង្ហាញបងប្អូនគ្នាពីវិធីក្នុងការរកលុយឲ្យបានចូលទៅក្នុង app មួយនេះបាទអញ្ចឹងបងប្អូនគ្នាសម្រាប់ YouTubeបាទដូចខ្ញុំអញ្ចឹងខ្ញុំធ្វើ YouTube អញ្ចឹងណាខ្ញុំដឹងហើយថាការរកលុយជាមួយ YouTube គឺពិបាកយ៉ាងណាអញ្ចឹងសម្រាប់បងប្អូនគ្នាដែលចង់រកលុយជាមួយ YouTube អញ្ចឹងតលតែបងប្អូនគ្នាគិតឲ្យបានច្បាស់សិនថាតើបងប្អូនគ្នាត្រូវធ្វើ YouTube នឹងឬ content អីយកមកដាក់បាទមានន័យថាបងប្អូនគ្នារើសយកវីដេអូប្រភេទណាដែលយកមកដាក់អញ្ចឹងវីដេអូដែលបងប្អូនគ្នាចង់យកមកដាក់ហ្នឹងគឺជាវីដេអូផ្ទាល់ខ្លួនណាវីដេអូផ្ទាល់ខ្លួនគឺវីដេអូ original មិនមែនវីដេអូ copy ពីគេយកមកដាក់ទេណាសម្រាប់ YouTube ឆ្នាំ2020ឡើងទៅគឺមិនមែនជា YouTube ដែលងាយស្រួលក្នុងការរកលុយដោយ YouTube ក្នុងឆ្នាំ2000ទេណាដែលយើងអាចធ្វើការ copy យកពីណាយកមកដាក់ក៏បានអញ្ចឹងណាបាទគឺវាមិនមែនងាយស្រួលទេសម្រាប់ Facebook Page ក៏អញ្ចឹងដែរគឺមិនមែនជាការរកលុយដែលស្រួលទេអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរសម្រាប់ Facebay នេះខ្ញុំមិនមែនលើកដំកើងទៅលើ Facebay ទេប៉ុន្តែយើងត្រូវតែដឹងពីអ្វីដែលល្អសម្រាប់កម្មវិធីដែលយើងអាចរកលុយបានដែរអញ្ចឹងសម្រាប់ Facebay គឺអត់មានអីត្រូវបាក់ទេបងប្អូនគ្នាគ្រាន់តែធ្វើការ copy link YouTube ពីគេអញ្ចឹង link YouTube នោះមិនកំណត់ថា YouTube ឬក៏វីដេអូប្រភេទណាទេគឺបងប្អូនគ្នាអាច copy បានទាំងអស់សម្រាប់បងប្អូនដែលសួរខ្ញុំថាតើវីដេអូប្រភេទណាដែលយើងអាច copy យកមកដាក់បានអញ្ចឹងខ្ញុំសូមបញ្ជាក់នៅក្នុងវីដេអូនេះថាមិនកំណត់ទេបើវីដេអូប្រភេទណាក៏បងប្អូនទាំងអស់គ្នាអាចយកមកដាក់បានដែរណាក៏អាចយកមកដាក់បានដែរហើយសម្រាប់ការបានលុយនៅត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ដែរបាទ app មួយនេះគឺវាបានទៅលើបាទទីផ្សារបណ្ដាញអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាបានធ្វើការចុះឈ្មោះជាមួយនឹងខ្ញុំរួចហើយបាទចុះឈ្មោះជាមួយខ្ញុំហើយណាអញ្ចឹងបងប្អូនទាំងអស់គ្នាគឺត្រូវធ្វើការណែនាំមិត្តភ័ក្តិយ៉ាងណាឲ្យបាន50នាក់បន្ថែមណា50នាក់បន្ថែមអញ្ចឹងបងប្អូនគ្នានៅពេលដែលណែនាំមិត្តភ័ក្តិហើយយើងមិនត្រូវរកលុយបានដល់ខ្លួនឯងទេយើងត្រូវពន្យល់ប្រាប់កូនក្រុមរបស់យើងផងថាឲ្យគាត់ត្រូវស្វែងរកសមាជិកឲ្យបាន50នាក់ទៀតបាទនៅពេលដែល50នាក់ហ្នឹងគាត់រកសមាជិកឲ្យបាន50នាក់ទៀតអញ្ចឹងយើងក៏ទទួលបានលុយតាមចំនួនដែរហើយមិត្តភ័ក្តិដែលបានចុះឈ្មោះតាមយើងហ្នឹងក៏គាត់ទទួលបានទឹកប្រាក់ដើម្បីយកមកចាយដែរអញ្ចឹងយើងនេះគឺជាការជួយគ្នាទៅវិញទៅមកណាគឺជាការជួយគ្នាទៅវិញទៅមកនៅពេលដែលគាត់ធ្វើការចុះឈ្មោះហើយគឺគាត់នឹងស្វែងរកសមាជិកបន្ថែមហើយ
បាទស្វែងរកសមាជិកបន្ថែមអញ្ចឹងនៅក្នុងវីដេអូនេះបើសិនជាខ្ញុំធ្វើការបកស្រាយមិនទាន់បានពេញលេញទេខ្ញុំនឹងធ្វើការបកស្រាយនៅក្នុងវីដេអូក្រោយទៀតប៉ុន្តែចេះខ្ញុំសូមបញ្ជាក់ដែរឥឡូវយើងចូលទៅក្នុង YouTube របស់យើងបាទយើងចូលទៅក្នុង YouTube សិនមកបាទឥឡូវនេះគឺជា YouTube របស់ខ្ញុំបាទអញ្ចឹងឥឡូវយើងធ្វើការនេះយើងធ្វើការ share មកណាយើងធ្វើការ share វីដេអូប្រភេទណាក៏បានដែរបន្ទាប់មកយើងចុចលើពាក្យថាចម្លងដំណរបាទបន្ទាប់មកយើងចូលទៅក្នុងបាទ Facebay របស់យើងវិញបន្ទាប់មកយើងចុចនៅលើកន្លែងសញ្ញាបូកណាសញ្ញាបូកអញ្ចឹងយើងអាចយកមកយកកន្លែង YouTube បាទបន្ទាប់មកយើងធ្វើការចម្លងបាទយើងបន្ទាប់មកយើងធ្វើការផាបញ្ចូលមកបន្ទាប់មកយើងចុចលើពាក្យ set បន្ទាប់មកយើងអាចធ្វើការសញ្ញាបើកសញ្ញាដុល្លារអញ្ចឹងកន្លែងសញ្ញាដុល្លារនេះគឺជាកន្លែងដែលសំខាន់បំផុតហើយបើសិនជាបងប្អូនគ្នាមិនបើកកន្លែងសញ្ញាដុល្លារនេះទេគឺនៅពេលដែលយើងមើលវីដេអូហ្នឹងគឺវាមិនមានពាណិជ្ជកម្មទេអូខេអញ្ចឹងយើងបើកសញ្ញាដុល្លារឲ្យទៅជាពណ៌លឿងបន្ទាប់មកយើងអាចបាទបើសិនជាបងប្អូនទាំងអស់គ្នាមិនសរសេរ title ទេក៏បានដែរណាបើសិនជាមិនសរសេរទេយើងចុចលើពាក្យ post នេះមកបាទឥឡូវបងប្អូនទាំងគ្នាបាទអញ្ចឹងឥឡូវនេះគឺជាវីដេអូរបស់យើងហើយសម្រាប់ app មួយនេះគឺបងប្អូនទាំងគ្នាអាចមើលវីដេអូបានដោយខ្លួនឯងមើលវីដេអូខ្លួនឯងតាមសេរីណាតាមសេរីដោយសេរីមិនមែនដូច YouTube ទេបើសិនជាបងប្អូនទាំងគ្នាមើលវីដេអូខ្លួនឯងគឺខុសគោលការណ៍ហើយណាអញ្ចឹងយើងគ្រាន់តែមើលវីដេអូរបស់យើងមួយថ្ងៃឲ្យបាន20 30ដងឬក៏100ដងទៅកាន់តែល្អអញ្ចឹងយើងមើលមិនចាំបាច់មើលច្រើនទេយើងមើលគ្រាន់តែឲ្យវាលោតនៅពាណិជ្ជកម្មតែប៉ុណ្ណោះឥឡូវខ្ញុំសូមបង្ហាញតែម្ដងអញ្ចឹងយើងចុច play មកបាទយើងធ្វើការមើលនៃវីដេអូនេះបាទយើងមើលមកដើម្បីឲ្យវាបាទលោតនៅពាណិជ្ជកម្មឥឡូវយើងធ្វើការរងចាំសិនមកឲ្យវាលោតពាណិជ្ជកម្មសិនបាទអូខេអញ្ចឹងបងប្អូនគ្នាបាទនេះគឺជាពាណិជ្ជកម្មដែលបានលោតបាទដែលបានលោតនៅលើវីដេអូដែលយើងបានធ្វើការ share បញ្ចូលណា share បញ្ចូលអញ្ចឹងនេះគឺជាពាណិជ្ជកម្មដែលយើងទទួលបានលុយហើយអញ្ចឹងសម្រាប់ពាណិជ្ជកម្មខ្លះគឺថ្លៃបាទពាណិជ្ជកម្មខ្លះគឺថោកអញ្ចឹងគឺដូច YouTube អញ្ចឹងវាមានពាណិជ្ជកម្មថ្លៃនិងពាណិជ្ជកម្មថោកអញ្ចឹងយើងមើលតែឃើញលោតទៅពាណិជ្ជកម្មអញ្ចឹងមកគឺយើងចុចបិទមកណាគឺយើងចុចបិទមកអញ្ចឹងយើងអាចចូលទៅមើលវីដេអូរបស់យើងផ្សេងបន្តទៀតហើយសម្រាប់ការមើលវីដេអូរបស់យើងបន្ថែមគឺយើងចុចកន្លែងនេះតោះមកយើងចុចលើ profile យើងមកបាទគឺឃើញហើយបាទគឺឃើញវីដេអូរបស់យើងដែលយើងបាន share អញ្ចឹងយើងបន្តក្នុងការមើលណាបន្តក្នុងការមើលឲ្យលោតពាណិជ្ជកម្មហើយយើងបិទពាណិជ្ជកម្មហើយបិទបាទដូចខ្ញុំបានបញ្ជាក់អញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយជាមួយនឹង Facebay បងប្អូនគ្នាគួរតែធ្វើការណែនាំមិត្តភ័ក្តិបន្ថែមឲ្យបាន50នាក់ដែលជាកូនក្រុមរបស់យើងដែលកំណត់ថាគឺជាទីផ្សារបណ្ដាញដើម្បីឲ្យបងប្អូនគ្នានឹងរកប្រាក់ចំណូលបានណារកប្រាក់ចំណូលបានការរកប្រាក់ជាមួយនឹង app នេះខ្ញុំគិតថាវាមានលក្ខណៈងាយស្រួលច្រើនបាទងាយស្រួលច្រើនជាងការរកលុយតាមរយៈ Facebook Page តាមរយៈ YouTube បើ Facebook Page បងប្អូនគ្នាបង្កើតវាហើយតលតែបងប្អូនគ្នាដាក់ location នៅក្នុងប្រទេសដែលយើងអាចរកលុយបានហើយសម្រាប់ YouTube ក៏អញ្ចឹងដែរបើសិនជាបងប្អូនគ្នាគ្មានជំនាញទេបងប្អូនគ្នាមិនចាំបាច់ធ្វើការរកលុយជាមួយនឹង YouTube ទេបើខ្ញុំមិនខាត់ថាបងប្អូនគ្នាមិនចាំបាច់រកទេណាប៉ុន្តែខ្ញុំចង់និយាយថាពាក់ព័ន្ធទៅលើបងប្អូនដែលគាត់គ្មានជំនាញក្នុងការរកលុយជាមួយនឹង Facebook Page ណាបងប្អូនគ្នាមិនចាំបាច់ប្រឡូកទេទំរាំតែគ្រប់គោលការណ៍បាទគឺ 4000 ម៉ោងហើយនឹង 1000 subscribe បើសិនជា 1000 subscribe គឺងាយស្រួលទេបងប្អូនគ្នារកឆាប់គ្រប់ប៉ុន្តែ 4000 ម៉ោងមានបងប្អូនខ្លះរករហូតទៅដល់1ឆ្នាំ2ឆ្នាំ3ឆ្នាំឯណោះទម្រាំគ្រប់គោលការណ៍នៅពេលដែលគ្រប់គោលការណ៍ហើយជួនកាលនៅពេលដែលយើងស្នើដើម្បីធ្វើការរកលុយគឺ YouTube មិន approve ទៀតដោយសារតែវីដេអូលួចចម្លងពីគេណាលួចចម្លងពីគេដូចនេះហើយទើបធ្វើឲ្យការរកលុយរបស់យើងជាមួយនឹង YouTube ច្រើនតែបរាជ័យអញ្ចឹងសម្រាប់ app មួយនេះគឺវាមានលក្ខណៈងាយស្រួលដោយសារតែយើងអាចបាទធ្វើការ copy វីដេអូពីអ្នកផ្សេងបានយកមកដាក់ក៏បានដែរណាយកមកដាក់ក៏បានដែរហើយគឺវាមិនប្រកាន់ទេដូចខ្ញុំសូមបញ្ជាក់អញ្ចឹងខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូនគ្នាត្រូវតែស្វែងរកសមាជិកឲ្យបាន50នាក់ទៀតហើយក្នុងម្នាក់ហ្នឹងឲ្យគាត់ស្វែងរកសមាជិកឲ្យបាន50នាក់ទៀតទៅអញ្ចឹងបងប្អូនគ្នាត្រូវមានកូនក្រុមហើយកូនក្រុមរបស់បងប្អូនគ្នាហ្នឹងក៏មានកូនក្រុមបន្តទៀតគឺកូនក្រុមបន្តរហូតបាទអញ្ចឹងនៅពេលដែល app នេះបាទទូលំទូលាយទៅការរកលុយរបស់បងប្អូនគ្នាគឺកាន់តែមានការងាយស្រួលអញ្ចឹងការរកតែប្រាក់ជាមួយនឹង app មួយនេះក្នុងមួយថ្ងៃបើសិនជាបងប្អូនគ្នាធ្វើត្រូវគោលការណ៍របស់គេណាគ្រប់គោលការណ៍របស់គេអញ្ចឹងគឺបងប្អូនគ្នាមួយខែអាចលុយគឺឡើងរាប់100ដុល្លារឯណោះ
បាទរាប់រយឡាចឹងបងប្អូនគ្នាអាចធ្វើការគុណចែកបានឬក៏បងប្អូនគ្នាជួញចូលក្នុង Telegram ទៅគឺខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបន្ថែមទៀតបាទចំនួនទឹកប្រាក់នេះគឺអត់មានអីត្រូវពិបាកទេគឺទឹកប្រាក់គឺវាឡើងហើយណាគឺវានឹងឡើងអូខេអញ្ចឹងបងប្អូនគ្នាក៏គួរតែធ្វើការ add friend បន្ថែម add friend បន្ថែមឲ្យបាន 1000 នាក់អីមកណា1000 នាក់មកនៅពេលដែលបងប្អូនគ្នាធ្វើការផុសវីដេអូទៅក៏មានគេមើលខ្លះដែរណាក៏គេមានគេមើលខ្លះដែរអញ្ចឹងបងប្អូនគ្នាខ្ញុំជឿថាបងប្អូនគ្នាប្រហែលជាយល់ពីអ្វីដែលខ្ញុំបានធ្វើការបង្ហាញបាននៅក្នុងវីដេអូមួយនេះបើសិនជាបងប្អូនគ្នាមិនយល់ទេខ្ញុំនឹងបន្តធ្វើវីដេអូនេះបង្ហាញនៅក្នុងវីដេអូក្រោយហើយខ្ញុំក៏បានដាក់ link Telegram ដែរបើសិនជាបងប្អូនគ្នាចង់ដឹងបន្ថែមjoin បាទចូលទៅក្នុង Telegram របស់ខ្ញុំនៅក្នុងនៅខាងក្រោមវីដេអូនេះមកខ្ញុំនឹងធ្វើការពន្យល់បាទម្ដងទៅបងប្អូនភាគច្រើនគឺដឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលចុះឈ្មោះតាមខ្ញុំគឺមានច្រើនបាទគឺមានខ្ទង់800ទៅ900នាក់ហើយបាទអញ្ចឹងបងប្អូនគ្នាមិនគួរធ្វើការបោះបង់ចោលក្នុងការរកលុយជាមួយនឹង app មួយនេះទេបាទ app នេះគឺជា app ដែលល្អពួកឯងខ្ញុំពេលនេះគឺខ្ញុំជួបច្រើនមានបងប្អូនច្រើនដែលគាត់ចង់រកលុយជាមួយ YouTube អញ្ចឹងណាអញ្ចឹងខ្ញុំគួរតែបង្ហាញបងប្អូនគ្នាថាយើងគួរតែរកលុយជាមួយនឹង app នេះខ្លះទៅបាទដើម្បីទទួលបានទឹកប្រាក់បន្ថែមអញ្ចឹងវាមិនមែនជាការងារយើងដែលយើងត្រូវធ្វើការងារទេណានេះគឺជាការងារក្រៅម៉ោងដែលយើងអាចធ្វើការសាងប្រាក់ចំណូលបន្ថែមដែលគ្រាន់តែ share វីដេអូអញ្ចឹងតិចទៀតទៅនៅពេលដែលយើងធ្វើការគ្រប់លក្ខខណ្ឌមកគេអញ្ចឹងបងប្អូនគ្នាក្នុងមួយខែអាចទទួលបានរាប់រយដុល្លារក្នុងមួយខែគឺបងប្អូនគ្នាអាចធ្វើការដកលុយបានម្ដងហើយអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺវាអត់ខុសពីការរកលុយជាមួយនឹង YouTube ហើយនឹង Facebook Page ទេគ្រាន់តែវាមានលក្ខណៈងាយស្រួលជាង Facebook Page បាទឬក៏ YouTube ដែលគ្រាន់តែយើងធ្វើការ copy link វីដេអូពីណាមកក៏បានអញ្ចឹងណាបាទអញ្ចឹងបងប្អូនគ្នាអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ជាក់ត្រឹមតែប៉ុណ្ណេះទេបើសិនជាអត់នៅតែមិនយល់ខ្ញុំនឹងចេញវីដេអូនៅពេលក្រោយហើយបងប្អូនគ្នាអាចjoinចូលទៅក្នុង Telegram របស់ខ្ញុំណាខ្ញុំនឹងធ្វើការឆ្លើយតបទៅកាន់បងប្អូនគ្នាបន្ថែមអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះតែម្ដង